Kiling barong din. Ngurang chứ tôi đâu
ចាប់ពីអង្គុយក្នុងទីនេះគឺខ្ញុំបកកបានស្មានទីនេះទីនេះគឺរីឡក់ស្មានទីនេះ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 ទ
untuk bilus. Yeah.